ចំពុកទី4ដូច្នេះដែលមានការងារនេះនោះយើងខ្ញុំមិនណាយចិត្តឡើយតាមខ្នាតនៃសេចក្តីមេត្តាករុណាដែលយើងខ្ញុំទទួលមកយើងខ្ញុំលះចោលអស់ទាំងការលាក់កំបាំងដែលគួរខ្មាស់ឥតប្រព្រឹត្តដោយឧបាយកលឬបំផ្លាញព្រះបន្ទូលឡើយគឺយើងខ្ញុំផ្ទុកផ្ដាក់ខ្លួននិងបញ្ញាចិត្តរបស់មនុស្សទាំងអស់នៅចំពោះព្រះដោយសំដែងសេចក្តីពិតវិញបើសិនណាជាដំណឹងល្អរបស់យើងខ្ញុំត្រូវគ្របបាំងនោះគឺត្រូវគ្របបាំងចំពោះតែពួកអ្នកដែលកំពុងវិនិច្ឆ័យទេជាពួកអ្នកដែលព្រះរបស់លោកីនេះបានបង្អាប់ដល់គំនិតពួកគេដែលមិនជឿក្រែងរស្មីពន្លឺនៃដំណឹងល្អដែលបានសំដែងពីសេចក្តីល្អនៃព្រះគ្រីស្ទដ៏ជារូបអង្គព្រះបានភ្លឺមកដល់គេយើងខ្ញុំមិនប្រកាសប្រាប់ពីខ្លួនយើងខ្ញុំទេគឺពីព្រះគ្រីស្ទយេស៊ូវជាព្រះម្ចាស់វិញហើយក៏រាប់ខ្លួនយើងខ្ញុំថាជាបើកបំរើរបស់អ្នករាល់គ្នាដោយព្រោះព្រះយេស៊ូវដែរត្បិតគឺជាព្រះដែលមានបន្ទូលបង្គាប់ឲ្យមានពន្លឺចេញពីសេចក្តីងងឹតទ្រង់បានបំភ្លឺមកក្នុងចិត្តយើងខ្ញុំឲ្យយើងខ្ញុំមានរស្មីពន្លឺនៃដំណើរស្គាល់ស្រីល្អរបស់ព្រះដែលនៅព្រះភ័ក្ត្រនៃព្រះយេស៊ូវគ្រីស្ទយើងមានទ្រព្យសម្បត្តិនេះនៅក្នុងភេជ្ជនៈដីដើម្បីឲ្យឥទ្ធិឫទ្ធិដ៏លើសលប់បានមកពីព្រះមិនមែនពីយើងខ្ញុំទេដែលយើងខ្ញុំត្រូវគេសង្កត់សង្កិនគ្រប់ចំពោះតែមិនទាល់ផ្លូវឡើយមានសេចក្តីវិលវល់តែមិនទាល់កំណត់ទីមានគេធ្វើទុកតែមិនមែនត្រូវចោលនៅម្នាក់ឯងទេត្រូវគេវាយដួលស្ដុកតែមិនស្លាប់ទេយើងខ្ញុំផ្ទុកសេចក្តីសុគតនៃព្រះអម្ចាស់យេស៊ូវនៅក្នុងរូបកាយយើងខ្ញុំជានិច្ចដើម្បីឲ្យព្រះជន្មនៃទ្រង់បានសម្ដែងមកក្នុងរូបកាយយើងខ្ញុំដែរត្បិតយើងរាល់គ្នាដែលរស់នៅនោះយើងត្រូវប្រគល់ដល់សេចក្តីស្លាប់ជាដរាបដោយព្រោះព្រះយេស៊ូវដើម្បីឲ្យព្រះជន្មនៃទ្រង់បានសម្ដែងមកក្នុងរូបកាយយើងដែលតែងតែស្លាប់នេះហេតុនោះបានជាសេចក្តីស្លាប់កំពុងតែចម្រើនឡើងក្នុងយើងខ្ញុំតែជីវិតចម្រើនក្នុងអ្នករាល់គ្នាវិញហើយដែលមានចិត្តជឿដូចគ្នាត្រូវនឹងសេចក្តីដែលចែងទុកមកថាខ្ញុំបានជឿបានជាខ្ញុំនិយាយនោះយើងខ្ញុំក៏ជឿដែរបានជាយើងខ្ញុំនិយាយដោយដឹងថាព្រះអង្គដែលប្រោះព្រះអម្ចាស់យេស៊ូវឲ្យមានប្រជញ្ញរស់ឡើងវិញទ្រង់នឹងប្រោះឲ្យយើងខ្ញុំរស់ឡើងដែរដោយសារព្រះយេស៊ូវហើយនឹងនាំយើងខ្ញុំទៅនៅចំពោះទ្រង់ជាមួយនឹងអ្នករាល់គ្នាដែរពីព្រោះគ្រប់ទាំងអស់សម្រាប់អ្នករាល់គ្នាដើម្បីឲ្យព្រះគុណដែលចម្រើនឡើងដោយសារមនុស្សជាច្រើនបានបណ្ដាលឲ្យមានសេចក្តីអស់ព្រះគុណចម្រើនជាបរិបូរណ៍ឡើងដល់ស្រីល្អនៃព្រះលើសទៅទៀតហេតុនោះយើងខ្ញុំមិនណៃចិត្តឡើយប៉ុន្តែទោះបើមនុស្សខាងក្រៅរបស់យើងខ្ញុំកំពុងតែពុករលួយទៅក៏ពិតមែនតែនៅខាងក្នុងកំពុងតែកែប្រែជាថ្មីឡើងរាល់ថ្ងៃជានិច្ចវិញត្បិតសេចក្តីទុក្ខលំបាកយ៉ាងស្រាលរបស់យើងខ្ញុំដែលនៅតែមួយផ្លែតនេះនោះបង្កើតឲ្យយើងខ្ញុំមានស្រីល្អយ៉ាងធ្ងន់លើសលប់ដល់នៅអស់កលជានិច្ចវិញដោយយើងខ្ញុំមិនរាប់អានរបស់ដែលមើលឃើញឡើយគឺរាប់អានតែរបស់ដែលមើលមិនឃើញវិញត្បិតរបស់ដែលមើលឃើញនោះថិតថេរមិនយូរប៉ុន្មានទេតែឯរបស់ដែលមើលមិនឃើញនោះនៅថិតថេរអស់កលជានិច្ចវិញ